Số đây là cái spa com mà can channel công quân ek một khi bạn video này khi năng phần vô bóng bóng tẹt tông chung mùi năng OK web series năng prap bóng bóng pi được biết backup iCloud backup hay năng sit press được biết tung backup bảo vệ bất kỳ สำคัญ mình tên là không video này số bóng bóng mơ video này chào bạn OK một đặc này chẳng bữa sân chịu bóng bóng ở to mi cái này OK chứ một bạn chẳng số bóng bóng mơ video này bạn cứ khi mình đã link nó thành trong video description chẳng bóng bóng bạc card OK តាម link ឬ rebrand code ឬតាម video ហ្នឹងទៅបងប្អូននឹងទទួលបានលុយ rebate 20% ពេញមួយជីវិតមិនថាបងប្អូន trade spot មិនថាបងប្អូន trade future ឬមួយក៏បងប្អូន copy trade ទេគឺបងប្អូននឹងទទួលបានលុយ return 20% ពេញមួយជីវិតហើយ promotion ជាច្រើនទៀតពិតជា special មែនតើបងប្អូនណាបាទអូខេឥឡូវត្រឡប់មកវិញខ្ញុំនឹងប្រាប់បងប្អូនពីរបៀបនៃការបង្កើត OX web series នឹងការការពារវាផងដែរនៅផ្សំយកបងប្អូនដូរទូរស័ព្ទឬក៏បងប្អូន print code អូខេតោះឥឡូវយើងមើលទាំងអស់គ្នាអញ្ចឹងបងប្អូនឲ្យ make sure ថាបងប្អូនបានបង្កើត OX គឺជោគជ័យហើយបាន verify អីគឺអូខេជាប់ verify ជាប់អីបងប្អូនណាបាទអញ្ចឹងដើម្បីបង្កើត OX នៅខាងលើនេះ web series របស់វាណានៅខាងលើនេះបងប្អូនចុចសញ្ញាព្រួយទូចមួយហ្នឹងបាទបងប្អូនចុចសញ្ញាព្រួយទូចមួយហ្នឹងមកហើយបងប្អូនចុចលើពាក្យថា web series ហ្នឹងបងប្អូនគ្នាបាទចុចលើ web series ចឹងមកយ៉ាពេលមកដល់កន្លែងនេះបងប្អូនណាបាទវាមានពាក្យពីរគឺ create wallet ហើយនិង import wallet ចឹងសម្រាប់បងប្អូនដែលថ្មីចេះតែម្ដងបងប្អូនណាបាទគឺយើងយកពាក្យថា create wallet ចឹងយើងចុច create wallet មកបាទចឹងបន្ទាប់ពីចុច create wallet មកទៀតហើយគឺបងប្អូនចុចថា create មួយទៀតបាទចុច create មួយទៀតមកយ៉ាហើយវានឹង scan មុខរបស់យើងណាបាទពេលនោះបងប្អូនបង្កើតបានសម្រាប់បងប្អូនឃើញនេះគឺបង្កើតបានសម្រាប់ដាក់ account មួយបាទចឹងអូខេបន្ទាប់ពីបងប្អូនបង្កើតហើយបងប្អូនអត់អាចប្រើប្រាស់វាបានទេបងប្អូនត្រូវការធ្វើរឿងពីរយ៉ាងទៀតបងប្អូនណាបាទរឿងទី1បងប្អូនត្រូវការ backup វាបាទរឿងទី2បងប្អូនត្រូវការ menu backup បាទ backup iCloud និង menu backup ឥឡូវយើងមកធ្វើការ backup ទាំងអស់គ្នាសិនបងប្អូនណាបាទអូខេបងប្អូនគ្នាអញ្ចឹងបងប្អូនចុចកន្លែង cloud backup នេះមកយេអញ្ចឹងបន្ទាប់ពី cloud backup មកដល់កន្លែងនេះបងប្អូនណាគឺវាឲ្យយើងនឹងបង្កើត password 6ខ្ទង់ដែលជាលេខចឹងបងប្អូនអាចដាក់ជាលេខ6ខ្ទង់អីក៏បានដែរតែសូមឲ្យបងប្អូនចងចាំវាណាកុំឲ្យភ្លេចវាបងប្អូនបាទឥឡូវខ្ញុំដាក់ទីហើយខ្ញុំដាក់លេខ1លេខ2លេខ3លេខ4លេខ5បាទលេខ6បាទគឺខ្ញុំដាក់ពីលេខ1ដល់លេខ6នេះគ្រាន់ជាឧទាហរណ៍បងប្អូនដាក់លេខជាដាក់លេខបងប្អូនទៅខាងលើខាងក្រោមបងប្អូនត្រូវតែដាក់លេខដូចគ្នាបងប្អូនណាបាទអូខេឥឡូវយើងមើលនេះខ្ញុំបានដាក់លេខដូចគ្នាហើយបន្តមកទៀតបងប្អូនចុចកន្លែង backup to iCloud បាទចុចហ្នឹងមកយេពេលនោះយើង backup បានសម្រាប់បងប្អូនណាបាទហើយយើងចុចវា next មួយទៀតយេ next មួយទៀតហើយ next ទៀតបាទ next អស់មកយេយើងចុច next ហើយរហូតដល់ពាក្យថា get started ហើយយើងចុចពាក្យថា enable អូខេឃើញទេបងបាទ enable ហើយដាក់ scan មុខយើងមកហើយចុចពាក្យ done បាទនៅពេលនោះបងប្អូនទទួលបានបាទបងប្អូនទទួលបាន wallet មួយដែលបងប្អូនអាចធ្វើការទទួលបាន address បងប្អូនណាបាទអាចប្រើប្រាស់បានណាបងប្អូនណាបាទអូខេអញ្ចឹងបងប្អូនអាច add fund នេះបងប្អូនឃើញ address បងប្អូននេះឃើញទេបាទឃើញ address បងប្អូននេះវាចេញ address ចេញអីឃើញនេះ app zone គេបងប្អូនអាចប្រើប្រាស់បានក៏ប៉ុន្តែគឺបងប្អូននៅពេលនេះបងប្អូនទើបតែ backup iCloud ឯងអញ្ចឹងបងប្អូនត្រូវការ backup sheet 12ខ្ទង់វាមួយទៀតបាទអញ្ចឹងដើម្បីធ្វើការ backup sheet 12ខ្ទង់យ៉ាងធ្វើដូចមិនដាច់បងប្អូនណាបាទឥឡូវយើងមើលបងប្អូនត្រូវចុចកន្លែង account មួយហ្នឹងមកបាទចុចកន្លែង account ហ្នឹងបងប្អូនឃើញពាក្យ manage wallet នេះឃើញទេបាទបងប្អូនត្រូវចុចកន្លែង manage wallet ហ្នឹងបាទបងប្អូនមើលកន្លែង tray 3នេះចុចកន្លែង tray 3ហ្នឹងមកបងប្អូនមើលនេះកន្លែង cloud backup វាចេញថា backup មានន័យថាបងប្អូនបាន backup ហើយបាទអញ្ចឹងវានៅ sheet fresh ហ្នឹងបងប្អូន not yet backup អញ្ចឹងឲ្យ make sure ថាបងប្អូនត្រូវការ backup ទាំងពីរហ្នឹងសិនបងប្អូនណាបាទអញ្ចឹង sheet fresh គឺជាអ្វី sheet fresh វាគឺជា password 12ខ្ទង់ដែលបងប្អូនតម្រូវឲ្យបងប្អូនហ្នឹងគឺចុច backup វាឬក៏ save code ហ្នឹងទុកបងប្អូនណាបាទឥឡូវយើងចុចកន្លែងហ្នឹងសិនមកបាទចុច not backup នេះមកយេចុចមកដល់កន្លែងនេះគឺបងប្អូនចុចពាក្យថា continue យេបន្តមកទៀតបងប្អូនរងចាំបន្តិចហើយបងប្អូនចុចថា I understand នេះចុច I understand ហ្នឹងមកយេបន្តមកទៀតកន្លែងនេះបងប្អូនចុចចាំបន្តិចចុចថា I understand ទៀតបាទហើយបងប្អូនចុចថា backup sheet fresh បាទចុចកន្លែងទៀតមកយេពេលនោះវានឹង scan មុខយើងហើយយើងយកដៃប៉ះកន្លែងនេះកន្លែងបើកភ្នែកមកយើងឃើញ pass fresh ចំនួន12ខ្ទង់បាទអញ្ចឹងខ្ញុំសូមបញ្ជាក់បន្តិចនេះ pass fresh 12ខ្ទង់នេះណាគឺបងប្អូនកុំឲ្យគេឃើញអសោះបាទហើយបងប្អូនអាច screenshot ទុកឬក៏ save ទុកបងប្អូនណាបាទ screenshot អត់បានអញ្ចឹងបងប្អូនត្រូវយកទូរស័ព្ទមួយផ្សេងទៀតបាទបងប្អូនត្រូវយកទូរស័ព្ទមួយផ្សេងទៀតដើម្បីធ្វើការថតរូបឬក៏ save វាទុកណាបងប្អូនបាទអូខេហាក់ដូចបានយើងថតរូប save វាទុកបាទនេះខ្ញុំធ្វើការថតវាទុកមួយសិនមកយេដើម្បីគេបាទដើម្បីកត់វាចូលបញ្ជីបងប្អូនណាបាទដើម្បីកត់វាចូលបញ្ជីទីទៀតតោះតែយើងថតឬក៏ save វាទុកបន្តមកទៀតបងប្អូនកត់ចូលក្នុងសភៅបងប្អូនណាបាទកត់ចូលក្នុងសភៅបានល្អឬក៏ជាលក្ខណៈកុំឲ្យគេឃើញកាលណាគេឃើញ password 12ខ្ទង់នេះបងប្អូនណាបាទគឺស្មើនឹងគេនឹងអាចយកលុយបងប្អូនបានគ្រប់ពេលអាចយកវាទៅ import បានគ្រប់ពេលអញ្ចឹងកន្លែងសំខាន់មែនទែនខ្ញុំបញ្ជាក់ទៀត password 12ខ្ទង់នេះហាមដាច់ខាតឲ្យអ្នកផ្សេងឃើញបើមិនជាបងប្អូនឲ្យអ្នកឃើញអ្នកផ្សេងឃើញប្រៀបបានដូចជាបងប្អូនហ្នឹងគឺឲ្យលុយគេទាំងមូលគឺទាំងអស់ account បងប្អូនគឺឲ្យទាំងគេតែម្ដងអញ្ចឹងវាសំខាន់ខ្លាំងមែនទែនបាទសូមបញ្ជាក់ហើយយើងថតទុកនេះគឺយើងនឹងអាចយើងយកវាទៅកត់ចូលសភៅឬក៏កន្លែងណាដែលមានសុវត្ថិភាពបំផុតកុំ store online បងប្អូនណាបាទ store offline ខ្ញុំថតនេះដើម្បីបង្រៀនឲ្យបងប្អូននឹងដឹងថា backup វារបៀបណាយ៉ាអូខេបន្ទាប់ខ្ញុំបានថតទុកតាមទៅហើយបាទខ្ញុំចុចកន្លែង continue បន្ទាប់មកទៀតវានឹងសួរយើងបងប្អូនណាបាទវានឹងសួរយើងថាពាក្យលេខ3ហ្នឹងក្នុង3ហ្នឹងពាក្យមួយណាឃើញយើងវាសួរយើងណាអូខេអញ្ចឹងយើងមកលេខ3ហ្នឹងគឺមួយណាបាទ
ra bạn chứ nhưng cho việc ra nắng bạn hay lịch đọc vì số việc lịch đọc cái lịch đọc cứ mùi nè bạn chứ bật sân này dương bạn sale tụi bạn thọ tục cái cứ dương đăng gì bạn đó lịch đọc cứ advice bạn chứ nhưng thôi chuyện được advice bạn hay việc lịch đọc pi bay việc mùi nè bạn chứ đọc pi cứ brief bạn chứ nhưng cho việc brief bạn thế cho là dương slide tao thằng bay nằng tiếp dương vì ở dương cho đàn bạn thấy nhé cho đàn pi nút cứ miền này tha bóng ôn cứ ban back up ban chụp chơi muốn ban điện cứ back up ban sầm lại như thế bạn cứ lấy đi khi nhớ lại khang lơ cloud back up của dương back up hơi bạn xịt đập tung của dương back up hơi cái nhóm cứ dương back up ban chụp chơi vậy bạn chẳng xịt phải đập tung cứ với thầu ca để đập tung đầm mấy thôi ca back up hay sầm này back up iCloud này với thầu ca lịch code cùng với tung này dương bạc ca ok các bạn bóng ôn okแล้วdương mưa ở này bạn thì tiết nhưng mình bóng ôn mưa này thế và lại tìm mua để thay dương add fan cho bạn add fan choแล้วdương vô UIDT address cho bạn hai network Ethereum với smart chain network với tầm mùi thế bóng ôn mới address vào viết này coi nhé app sai sập cái OX app sai sập bóng ôn coi nhé bạn okแล้วที่ฮอตฮะบองโอนเผลอไปให้บ้านทอมนะบ้านโดยมันไอโจ้ลงนะบ้านปันท้ายบองโอนโดนตู่ซับหรือก็บองโอนเธอไอ้กับบ้านเนี่ยจะใช้บองโอนมันแบกอัพจูใจใหญ่โอเคแล้วขยมหนึ่งลูกบอลเล็ตตั้งเจ้าบองโอนนะขยมหนึ่งลูกบอลเล็ตตั้งเจ้าบ้านถ้าได้บ้านยมเพียนลูกเลยใช้ยมบ้านแบกอัพไปเจ้าหายวันนี้บ้านเนี่ยแบกอัพไปเจ้าเลยโอเคยมลูกบอลเล็ตตั้งเจ้าเคยไหมโอเคแล้วที่ฮอตฮะบองโอนโดนตู่ซับหรือมวยก็บองโอนเธอไอ้กับบ้านเนี่ยคือบองโอนแรงบารอมท่าบองโอนหนึ่งบัตรบองเขานั่งไงโอเคคือยันเราไปยังลูกบอลเล็ตไปเจ้าวีหนึ่งเจนcreate บอลเล็ตให้นั่ง import บอลเล็ตจังหวะที่ท่าบองโอนจ้องเผอเขาน้องโอนเหมือนเงี้ยแต่บองโอนบ้านถวยดูรอยบองโอนคนไหนจะไปแต่ import ในเสียงคนนะบัตรจึงจะไป import ตั้งเมาส์ในขังเลือเนี่ยวีมีจุ่มเรือยืงแต่ยืงbackup import วิดได้ซิดไปดับปิดตุ้งหรือ private key หรือมือก็บองโอนได้ cloud backup โอเคแล้วขยมหนึ่งทัวร์วิได้ cloud backup แบบบางคนมือสั่นบางคนนะบัตรจังยังจุดเรือ cloud backup เมาส์เย่พอต้องบางคนเคยนี่คือเนี่ย wallet A เหมือนแต่ยืมประกันเหมือนยังจุดเรือวิเมาส์เย่ให้พอต้องมาเทียบยังจุดเรือเปียทารี store wallet ให้วิเอายังดักเหล็กโกดบางคนเคยยัดเบอร์เซนจิกะในท่าบางคนบัตรเหล็กโกดคือบางคนดักแบกอัพเลยต้องยอมมาบ้านเลยจังเหล็กโกดเหมือนคือยมดักปีเหล็กมุ้ยเอาเหล็กผมมุ้ยเหมือนในคนในบ้านมุ้ยปีใบบุญปรามผมมุ้ยเนี่ยเคยไหมเหมือนยมดักเหล็กโกดต้องแบบนั่งมาในหัดแล้วยมจะคอนเฟิร์มมาบ้านคอนเฟิร์มให้สแกนมุกยืงบ้านเคยไหมวิตลับมาวิ่งเคยบอลเล็ตวิตลับมาวิ่งเคยไหมบางคนเนี่ยบ้านวิตลับมาวิ่งบ้านที่ UIDT เหมือนนี้บ้านnetwork บ้านนั้นฝากชั้นเคยไหมแอปโซนเคยไหมบ้างบางเคยยัดคือมีในท่าคือออนเมนเจ็บบัตรนาเตโอเคแล้วยังจังแบตอัพมาพาไปดับปีตรงวิ่งกับบ้านได้บางคนนะบ้านแล้วยังลุกอะไรตั้งเจ้าเตียดบ้านคือสบัดปีกำลังหน้าบางคนยังลุกอะไรตั้งเจ้าบางคนนะบ้านโอเคเหมือนยังเผย iCloud ดับใบแบกอัพโอเคแล้วยังลุกอะไรตั้งเจ้าบ้านได้บ้านจังยังเผยแบกอัพมาดองบ้านคือยังจะ import วิมานภาษาเตียดยังเผยสิทธิ์ดับปีตรงมาดองบ้านบางคนน่าจะเลือกสิทธิ์ดับปีตรงนั่งม้าเย่พอต่อมาเตียดยังจะโอเคบ้านโอเคม้าเย่ไปนึกบางคนเนี่ยไปคือวิเอายังจะเซพาดอกปีตุ่มบ้านจังดอกปีตุ่มปีเหล็กมวยไอ้กี่เหล็กปีกี่บางคนจะเซ่ออกมาบ้านจะเซ่ออกไอ้ตำเตาม้าปีนู้บางคนจะคอนเฟิร์มม้าคือวิจัยมาด้วยขี้เหนียวเป็นยังผลบ้านจังไม่ได้แท้แบกอัพไอคลาวไม่ได้แท้เอาแต่บางคนเผยตรงตู้สับนั้นบางคนไอแบกอัพวิมานเปลี่ยนปัญหาสิดอกปีตุ่มนู้คือยังโดตู้สับยังโดตู้สับยังโยวิตัวอิมพอร์ตตู้สับเซ็งคือจังมาด้วยขี้เหนียวจังไหนนั่งบางคนเยอะแล้วมองว่าหน้าบ้านคือมุนหนึ่งบางคนปลาบ้านมุนบางปลาโอ๊กเว็บซีบอลเล็ตเอาไว้เรื่องสำคัญนู้คือบองโอนเตาแกแบกอัพวิสันกลมคนน่ะประกาศบอลเล็ตเพลี้ยมเผอปลาเพลี้ยมโนอัดมาเนี่ยคือมุนบองโอนปลาบองโอนเผอไอคลาวแบกอัพซันให้นังสิทธิ์ไปดับปีตรงแบกอัพซันเอาวิมินสบัดเพียบให้จำบองโอนบังโดยโจรบองโอนนะบ้านให้เมคชัวร์ทาเลโก้แต่บองโอนไอคลาวนั่นคือไอเขาจำในผมมือตรงหนังเกี่ยโอเคจังวิดีโอตั้งแต่ผนังเต็มวันนะบาทสังคมทางบองโอนเยอะเนาะไว้ขยมใหญ่ให้วิคือจีฮันในไพ่มุ้ยบริษัทจีบองโอนปลาเว็บซีบอลเล็ตได้มันแบกอัพถ้าสมมติสุดท้ายถ้าเอาไว้ต้องคือเว็บซีบอลเล็ตบัตรเว็บซีบอลเล็ตวิธีประเภท custodial wallet บัตร non custodial wallet sorry non custodial wallet ไม่ได้ทำ exchange ออดเดซาสตอร์ในพาไปดับปีตรงหรือก็คีย์หรือพาสเวิร์ดออดเลยบริษัทบางคนบัตรคือบัตรแต่มาดองมีแต่ยังเหมือนเนี่ยกดบัตร decentralize แต่ยังจีเนี่ยกรุบกรองเลยมันทาเลยโค้ดหรือมือก็ซิดประเทศคือ exchange ออดพาสเวิร์ดบอกยังเด็กเขาก็ออดดังได้คือเก็บประกันมันคือแบบหนังมีในทางวิธีหลักนะ decentralize สมบัติพิบพอดแต่บริษัทบางคนเอาจีเคยหรือมือกับบางคนพลิก password อันนั้นคือจีเรื่องบางคนคือจีตัวมือก็ถ้าบางคนบัตรโอเคจังวิดีโอตั้งแต่ปนังเทศสังคมทางบางคนยูโรปีโอเคเว็บซีบอลเล็ตให้บริษัทบางคนมีสมนูด้วยจุดงานเอาไว้บัตรอาจจะจอยคอมมูนิตี้ยมขังกรรมและลิงก์จุดบางคนบัตรให้ชาร์จโซนยมบางครุปเปลจังวิดีโอนี้บริษัทบางคนก็ทำมีประโยชน์ก็ไปจุดไลค์ subscribe แชร์ใจดำเนินเอาในไต่ผ่องบัตรเอาคุณสร้างสำหรับตัวสนาพิดามรถเอาจ็อบจุดนี้วิดีโอกร้อยเอาคุณบ๊ายบาย